ឃើញគាត់តាំងនៅក្មេងៗតាំងខ្ញុំរត់ស្រាតអចាមែនអីចាតែມັນស្រាតដងទៀតអេអាកាមមិនស្រាតចាំចាំអាសុខភាពរបស់គាត់ក៏ត្រូវអត់ទេអត់ចង់ទេអេខ្ញុំចង់ឃើញដែរឥឡូវឥឡូវចាប់តាមលេងកំហៃជាមួយទៅឥឡូវរត់ស្រាតឯងមើលមកសំណើចសើចសប្បាយនាចុងសប្តាហ៍ជាមួយក្រុមកំ pl ែងចៅលោកតាវិញ្ញាណគូលើ production សប្តាហ៍នេះក្រុមកំ pl ែងចៅលោកតានឹងមានឈុតឆាកថ្មីៗសម្រាប់ពុកម៉ែបងប្អូនទស្សនាកំសាន្តសើចសប្បាយអាឡេឡើនេះសុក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 មកថាបងណាលួចគោគេហើយគោមិនម៉ៃក្មេងបងហើយម៉ែបកកើតបងមកហើយណៃយ៉ាងចៅអេបាច់ស៊ីបាច់អីណែមិនមកថាអីទៅសហាយជារូបពីតារាកិត្តិយសដែលពោពេញទៅដោយវោ50កំ pl ឹកកំ pl ែងមិនចេះរីងស្ងួនដែលពួកគាត់នឹងមកចូលរួមសម្ដែងនិងចែករំលែកបទពិសោធន៍ឲ្យក្រុមកំ pl ែងចៅលោកតាបាយយូរមកលើកណាស់ស្អាតអត់ដែរអរគុណច្រើនឯកូនចៅឯងបានមកណាស់កូនចៅកូន4 4ណា4អូណាស់ដែរយ៉ាងណាស់ដែរមិនបាទដេកអត់ពួនទេតាមឈួតយោអញ្ចឹងដេកពួនដូចតែគេដូចតែឯងអញ្ចឹងណាតារាកិត្តិយសសប្ដាហ៍នេះជួបជាមួយពូនុយនិងកញ្ញាឌូកែវនឹងមកបង្ហាញខ្លួនអង្គុនឈុតឆាកកំ pl ែងចៅលោកតាបញ្ចេញកាយវិការក្រមិចក្រមើមនិងវោហាសាប់កំ pl ុកកំ pl ែងបង្កើតទៅជាសំណើចសើចសប្បាយកម្មវិធីកំ pl ែងចៅលោកតាផ្សាយជូនទស្សនារៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង12ដល់ម៉ោង1រសៀលចាក់ផ្សាយជូនទស្សនាឡើងវិញរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង9ដល់ម៉ោង10យប់តាមរយៈចុចទូរទស្សន៍ប៉ុស្តិ៍លេខ5តែមួយគត់កម្មវិធីនេះនាំមកជូនដោយមីក្រូកូនកាត់តែរងួនការអភិវឌ្ឍកាន់តែពេញលេញជាឧត្តមភាពដ៏ល្អឯងត្រជាក់ស្រស់ស្រាយបែបធម្មជាតិរសៀលហើយនេះណែទឹកតែត្រឡាចូលត្រូវតែរត់ទេរត់ឌីមិនថែមរសជាតិស្អាតក្លិនឈ្ងុយឆ្ងាញ់អបអរឆ្នាំថ្មីជាមួយកែវរូបរាងថ្មីរបស់ Kai Gabi ជ្រើសរើសហ្វូមនិងមក Prim Nobu ដែលស័ក្តិសមនឹងស្បែកមុខរបស់អ្នក Prim Nobu តើតើសាបាត់ដឹងដកដង្ហើមចូលក្នុងខ្លួនធ្វើឲ្យស្រួលខ្លួនទីពីរ៉ាមជួយបន្ថយអាការៈផ្ដាសាយដោយក្តីស្រឡាញ់ពិតៗពីអ្នកម្ដាយផ្ទះអាជីវកម្មនឹងប្រាក់សុទ្ធសរុបជាង80លានរៀលរាល់ការជឿស្រាបៀហនុមានសារ៉ាបបាត់គ្រឿងក្តៅបានយ៉ាងមានប្រសិទ្ធភាពសារ៉ាសម្រាប់ទារកអាយុ3ខែរហូតដល់12ឆ្នាំអញ្ចឹងអបខ្ចប់សម្រាប់គ្រប់ឱកាសនេះយ៉ាងបុរសជីវិតស្រស់ថ្លា